បាទហើយបងប្អូនឥឡូវនេះគឺមានបងប្អូនយើងសួរថាអឺសម្រាប់គាត់បាត់ឯកសារអស់រលីងតែម្ដងដូចជាសបុតកណើអត្តសញ្ញាណប័ណ្ណសភៅគ្រួសារអីទាំងអស់ហ្នឹងបាត់អស់ហើយប៉ុន្តែគាត់គឺជាជនជាតិខ្មែរពិតប្រាកដបាត់អស់ឬក៏ភ្លើងឆេះសើមទឹកអីចឹងណាករណីគឺនិយាយរួមគឺបាត់ឈឹងអញ្ចឹងប៉ុន្តែគាត់ចង់ធ្វើប៉ាសពតតើធ្វើយ៉ាងណាបាទពិធីគឺមានក្បួននៅក្នុងការធ្វើដោយសារតែខ្ញុំណែនាំបងប្អូនយើងទៅធ្វើទៅគឺយកមកធ្វើគាត់យកមកធ្វើបានជោគជ័យមែនបាទដោយសារតែយើងកើតមកយើងមានសបុតកណែតគ្រប់គ្រប់គ្នាប៉ុន្តែដោយសារតែយើងជ្រុះបាត់ចឹងទៅខាងសាលាស្រុកគាត់ធ្វើសបុតកណែតឲ្យយើងមែនប៉ុន្តែគាត់ចេញសបុតកណែតឲ្យយើងមួយច្បាប់ប៉ុន្តែគុលបញ្ជីបើថាគុលបញ្ជីដើមណាគុលបញ្ជីដើមហ្នឹងគឺនៅខាងបាទរដ្ឋមន្ត្រីខាងសាលាស្រុករបស់យើងបាទខាងមន្ត្រីសាលាស្រុករបស់យើងគាត់លេខគុលបញ្ជីហ្នឹងគឺនៅក្នុងទិន្នន័យរបស់បាទគឺប្រទេសយើងអញ្ចឹងហើយបងប្អូនដែលបាត់ហ្នឹងគឺបងប្អូនត្រូវទៅបញ្ជាក់ខាងសាលាឃុំរបស់យើង ដើម្បីឲ្យគាត់ស្រង់ទិន្នន័យមកដើម្បីធ្វើលិខិតបញ្ជាក់ទីលំនៅឲ្យមួយច្បាប់បាទពេលណាដែលបងប្អូនបានលិខិតបញ្ជាក់ទីលំនៅហើយបងប្អូនត្រូវទៅសាលាស្រុកដើម្បីឲ្យសាលាស្រុកគាត់ធ្វើលិខិតសេចក្តីចម្លងបញ្ជាក់សបុតបញ្ជាក់កំណើតមួយច្បាប់ទៀតបាទបានពីរច្បាប់ហ្នឹងបងប្អូនអាចមកធ្វើបានហើយសំណួរសួរថាបងប្អូនត្រូវទៅណាមុនពីរហ្នឹងបងប្អូនអាចទៅខាងនិយាយរួមអាចទៅខាងសាលាឃុំមុនក៏បានឬក៏ទៅសាលាស្រុកមុនក៏បានដែរបាទដើម្បីទៅសួរនាំពីខាងអ៊ំដែលជាសាលាស្រុកដើម្បីប្រាប់គាត់តាមហ្នឹងទៅគាត់នឹងស្រង់ទិន្នន័យឈ្មោះរបស់យើងហើយបាទស្រង់ទៅវានឹងលោតទិន្នន័យគុលបញ្ជីមករួចហើយគាត់នឹងធ្វើសេចក្តីចម្លងឲ្យយើងមួយច្បាប់បាទសេចក្តីចម្លងបញ្ជាក់សម្បត្តិຂະຫນាតឲ្យយើងមួយច្បាប់បន្ទាប់មកទៀតយើងក៏ទៅសាលាឃុំក៏បានដែរដើម្បីឲ្យសាលាឃុំធ្វើលិខិតបញ្ជាក់ទីលំនៅឲ្យមួយច្បាប់ទៀតអញ្ចឹងយើងបានពីរច្បាប់ហ្នឹងយើងអាចយកមកថតប៉ាសពតបានហើយបាទអាហ្នឹងគឺករណីបងប្អូនបាត់អ្វីទាំងអស់បាទបាត់អ្វីទាំងអស់គឺដល់ពេលយើងទៅសាលាស្រុកទៅខាងអ៊ំសាលាស្រុកគាត់នឹង scan ក្រយៅដៃរបស់យើងហើយវានឹងលោតទិន្នន័យរបស់គាត់លោតទិន្នន័យរបស់យើងនឹងចូលនៅក្នុងកុំព្យូទ័ររបស់គាត់គាត់នឹងស្រង់គុលបញ្ជីរបស់យើងមកវិញស្រង់ដើមមកវិញដើម្បីឲ្យយើងនឹងយកមកធ្វើដំណើរការបាន។